ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីសម្រាប់វីដេអូនេះដែរខ្ញុំនឹងបង្ហាញបងប្អូនអំពីគន្លឹះនៃការប្រើប្រាស់ខ្មែរ SMM ដើម្បីបង្កើន view Telegram Post សម្រាប់បងប្អូនដែលចង់ឲ្យ post នៅក្នុង Telegram របស់បងប្អូនមាន view ច្រើនបងប្អូនអាចធ្វើតាមវីដេអូនេះបានសម្រាប់ការធ្វើនឹងដែរគឺអត់ពិបាកទេបងប្អូនគឺយើងគ្រាន់តែត្រូវការ link post នៅក្នុង Telegram របស់បងប្អូនយកមកផាននៅក្នុង website គឺជាការស្រេចអញ្ចឹងដើម្បីកុំឲ្យវែងឆ្ងាយឬក៏កុំឲ្យខាត់ពេលយូរយើងចូលមកធ្វើទាំងអស់គ្នាតែម្ដងណាបងប្អូនជាដំបូងបងប្អូនចូលមកក្នុងក្រុម Telegram របស់បងប្អូនសិនមកឧទាហរណ៍ថាសម្រាប់ខ្ញុំគឺខ្ញុំចូលមកក្នុងក្រុម Telegram app នេះបងប្អូនហើយដើម្បីអាចធ្វើការ copy link បានគឺបងប្អូនចុចនៅលើសញ្ញាភ្នែកនឹងមកហើយបន្តមកទៀតបងប្អូនបន្តចុចនៅលើពាក្យ copy link បន្ទាប់ពីបាន copy link ហើយបងប្អូនអាចចេញពីក្នុងក្រុម Telegram របស់បងប្អូនវិញមកដើម្បីចូលទៅក្នុង website វិញម្ដងសម្រាប់របៀបនៃការចូលទៅក្នុង website នឹងដែរគឺអត់ពិបាកទេបងប្អូនគឺយើងគ្រាន់តែចូលតាមរយៈ browser ណាមួយដែលបងប្អូនមានបើសិនជាបងប្អូនមាន Safari បងប្អូនក៏អាចចូលតាមរយៈ Safari ហើយបើសិនជាបងប្អូនមាន Chrome បងប្អូនក៏អាចចូលតាមរយៈ Chrome ហើយមួយវិញទៀតបងប្អូនក៏អាចចូលតាមរយៈ Google បានដូចគ្នាណាបងប្អូនសម្រាប់ជម្រើសទាំង3នឹងដែរបងប្អូនចង់ចូលតាមរយៈ browser ណាមួយក៏បានដែរបងប្អូនបាទសម្រាប់ខ្ញុំគឺខ្ញុំចូលតាមរយៈ Chrome មកបងប្អូនហើយបន្តមកទៀតបងប្អូនគ្រាន់តែ search ពាក្យថាខ្មែរ SMM អូខេបងប្អូនចុចពាក្យកូដនៅខាងក្រោមនឹងមកហើយនៅខាងលើនេះដែរគឺជា link ចូលទៅក្នុង website របស់យើងណាបងប្អូនអញ្ចឹងបងប្អូនចុចទៅតាម link នឹងមកដើម្បីចូលទៅក្នុង website របស់យើងផ្ទាល់តែម្ដងសម្រាប់ website របស់យើងគឺមានទម្រង់បែបនេះណាបងប្អូនសម្រាប់បងប្អូនដែលបានធ្វើការចុចឈ្មោះចូលទៅក្នុង website ហើយនៅពេលដែលបងប្អូនចុចទៅតាម link មុននឹងនោះនឹងចេញជាផ្ទាំង website បែបនេះមកឲ្យបងប្អូនប៉ុន្តែសម្រាប់បងប្អូនដែលអត់បានចុចឈ្មោះចូលទៅក្នុង website ទេបងប្អូនក៏អាចធ្វើការចុចឈ្មោះចូលទៅក្នុង website ដើម្បីអាចប្រើប្រាស់សេវាកម្មដែលមាននៅខាងក្នុង website នេះបានសម្រាប់ link អំពីរបៀបចុចឈ្មោះនិងរបៀបដាក់លុយចូលទៅក្នុង website ខ្ញុំនឹងដាក់ link ជូនបងប្អូននៅខាងក្រោមវីដេអូនេះសម្រាប់នៅក្នុង website នេះដែរគឺយើងមានសេវាកម្មជាច្រើនដែលបងប្អូនអាចធ្វើការជ្រើសរើសប្រើប្រាស់បានទៅតាមតម្រូវការរបស់បងប្អូនផ្ទាល់ប៉ុន្តែសម្រាប់វីដេអូនេះដែរខ្ញុំនឹងបង្ហាញបងប្អូនទាក់ទងជាមួយនឹងសេវាកម្ម Telegram គឺការដាក់ view ទៅលើ post Telegram អញ្ចឹងជាដំបូងបងប្អូនធ្វើការចុចនៅលើ logo Telegram នឹងមកបន្តមកទៀតបងប្អូនធ្វើការអូសមកក្រោមបន្តិចមកដើម្បីចុចនៅកន្លែង category នេះនៅក្នុងនេះដែរគឺយើងមានសេវាកម្មជាច្រើនដែលទាក់ទងជាមួយនឹង Telegram របស់បងប្អូនប៉ុន្តែបងប្អូនអូសមកក្រោមមកដើម្បីរកមើលសេវាកម្ម Telegram View សម្រាប់ Telegram View នឹងដែរគឺយើងមានពីរជម្រើសឲ្យបងប្អូនជ្រើសរើសគឺទី1 Telegram View Target ហើយនិងទី2គឺ Telegram View ធម្មតាអញ្ចឹងសម្រាប់ជម្រើសសេវាកម្មទាំងពីរនឹងដែរបងប្អូនពេញចិត្តនៅសេវាកម្មមួយណាបងប្អូនអាចធ្វើការជ្រើសរើសនៅសេវាកម្មមួយនឹងបានបើសិនជាបងប្អូនចង់បាន View Target បងប្អូនអាចជ្រើសរើសនៅខាងលើបានហើយបើសិនជាបងប្អូនចង់បាន View ធម្មតាបងប្អូនអាចជ្រើសរើសនៅសេវាកម្មខាងក្រោមនេះបានណាបងប្អូនហើយសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំនឹងធ្វើការជ្រើសរើសសេវាកម្ម Telegram View ធម្មតានេះបងប្អូនចំណុចបន្តមកទៀតបងប្អូនមិននៅកន្លែង service សម្រាប់កន្លែង service នឹងដែរគឺបងប្អូនធ្វើការជ្រើសរើសសេវាកម្មមកតង់ទៀតនៅក្នុងនេះដែរគឺយើងមានសេវាកម្មជាច្រើនដែលបងប្អូនអាចធ្វើការជ្រើសរើសប្រើប្រាស់បានទៅតាមតម្រូវការរបស់បងប្អូនផ្ទាល់សម្រាប់សេវាកម្មដែលមាននៅក្នុងនេះដែរគឺសុទ្ធតែជាសេវាកម្មដែលមានតម្លៃធូរថ្លៃទាំងអស់បងប្អូនសម្រាប់សេវាកម្មដែលមានតម្លៃខ្ពស់បំផុតគឺត្រឹមតែ$2ចុចជាងទេបងប្អូននៅក្នុង1000 view បងប្អូនអញ្ចឹងហើយសម្រាប់បងប្អូនពេញចិត្តនៅសេវាកម្មមួយណាបងប្អូនអាចធ្វើការជ្រើសរើសនៅសេវាកម្មមួយនឹងបានបើសម្រាប់ខ្ញុំគឺខ្ញុំនឹងធ្វើការជ្រើសរើសសេវាកម្មដែលនៅខាងលើគេនេះបងអស់បងប្អូនគឺសេវាកម្មដែលមាន ID code 4751សម្រាប់សេវាកម្មនេះដែរគឺបងប្អូនរងចាំរយៈពេល30នាទីបន្ទាប់ពីបងប្អូនបានធ្វើការចុច submit ហើយនោះនឹងដឹងលទ្ធផលឲ្យបងប្អូនហើយចំណុចបន្តមកទៀតបងប្អូនមកនៅកន្លែងប្រអប់ link សម្រាប់ប្រអប់ link នឹងដែរគឺខ្ញុំនឹងធ្វើការផាស link ដែលខ្ញុំបាន copy ពីដើមវីដេអូមកបងប្អូនសម្រាប់បងប្អូនដែលអត់បានធ្វើការ copy link ទេបងប្អូនក៏អាចចូលទៅក្នុងក្រុម Telegram របស់បងប្អូនហើយបន្តមកទៀតបងប្អូនធ្វើការ copy link ដើម្បីយកមកផាសនៅក្នុង website នេះវិញសម្រាប់របៀបនៃការផាស link នឹងដែរគឺអត់ពិបាកទេបងប្អូនគឺយើងគ្រាន់តែសកត់ទៅលើប្រអប់ link នោះនឹងលោតអក្សរផាសមកឲ្យបងប្អូនអញ្ចឹងបងប្អូនចុចទៅលើអក្សរផាសហ្នឹងទៅគឺបងប្អូនអាចផាស link នឹងបានហើយចំណុចបន្តមកទៀតបងប្អូនមើលនៅកន្លែង quantity សម្រាប់កន្លែងហ្នឹងដែរគឺបងប្អូនធ្វើការដាក់ចំនួន view ដែលបងប្អូនចង់បានត្រង់កន្លែងហ្នឹងដែរគឺបងប្អូនអាចដាក់បានចាប់ពី20 view ទៅដល់ 300k view បងប្អូនអញ្ចឹងនៅចន្លោះតួលេខហ្នឹងដែរបងប្អូនចង់ដាក់ប៉ុន្មានក៏បានដែរអាស្រ័យទៅលើតម្រូវការរបស់បងប្អូនផ្ទាល់ប៉ុន្តែបងប្អូនត្រូវចាំថាបងប្អូនអាចដាក់តិចបំផុតគឺត្រឹមតែ20 view ទេបងប្អូនហើយនឹងច្រើនបំផុតគឺត្រឹម 300k view បងប្អូនបាទសម្រាប់ខ្ញុំធ្វើវីដេអូបង្ហាញបងប្អូនអញ្ចឹងខ្ញុំមិនដាក់ច្រើនទេបងប្អូនគឺខ្ញុំដាក់ត្រឹមតែ20 view ទេបន្ទាប់ពីបងប្អូនបានដាក់នៅចំនួនដែលបងប្អូនចង់បានអស់ហើយបងប្អូនមើលបន្តនៅកន្លែងឆាងសម្រាប់កន្លែងឆាងនឹងដែរគឺវានឹងធ្វើការគិតលុយស្រាប់ៗឲ្យបងប្អូនតែម្ដងថានៅពេលដែលបងប្អូនដាក់ចំនួនប៉ុណ្ណេះតើបងប្អូននឹងត្រូវចំណាយលុយអស់ប៉ុន្មានសម្រាប់កន្លែងឆាងនឹងដែរគឺវាអត់នៅថេររហូតទេបងប្អូនគឺវានឹងមានការប្រែប្រួលអាស្រ័យទៅលើចំនួន view ដែលបងប្អូនបានដាក់នៅខាងលើឧទាហរណ៍ថាបងប្អូនដាក់ចំនួនលើសពី20បងប្អូនដាក់ 1k 2k 3k អញ្ចឹងនៅកន្លែងឆាននឹងដែរគឺវានឹងគិតលុយទៅតាមនឹងណាបងប្អូនបន្ទាប់ពីបងប្អូនបានដាក់នៅចំនួនដែលបងប្អូនចង់បានអស់ហើយបងប្អូនគ្រាន់តែពិនិត្យមើលនៅសេវាកម្មដែលបងប្អូនបានធ្វើការជ្រើសរើសនៅខាងលើថាត្រឹមត្រូវអស់ហើយឬនៅបងប្អូនពិនិត្យមើលនៅកន្លែង category service link quantity ថាត្រឹមត្រូវអស់ហើយឬនៅបើសិនជាចំណុចទាំងអស់នឹងត្រឹមត្រូវអស់ហើយបងប្អូនអាចធ្វើការចុចនៅលើពាក្យ submit នេះបន្ទាប់ពីបងប្អូនបានធ្វើការចុច submit ហើយនោះនឹងលោតជាវិក័យប័ត្របែបនេះមកឲ្យបងប្អូនគឺមានន័យថាការបញ្ជាទិញរបស់បងប្អូនគឺត្រូវបានទទួលយកសម្រាប់សេវាកម្មនេះដែរគឺបងប្អូនរងចាំរយៈពេល30នាទីបន្ទាប់ពីបងប្អូនបានធ្វើការចុច submit ហើយនោះនឹងដឹងលទ្ធផលឲ្យបងប្អូន
ប៉ុន្តែនៅក្នុងកំឡុងពេលរងចាំនឹងដែរគឺខ្ញុំអត់តម្រូវបងប្អូននៅក្នុង website នឹងទេគឺបងប្អូនអាចធ្វើការ clear website នឹងចេញបានសម្រាប់វីដេអូអំពីរបៀបនៃការបង្កើន view Telegram ផុសក៏បញ្ចប់តែត្រឹមហ្នឹងសម្រាប់បងប្អូនដែលអត់ទាន់នៅត្រង់ចំណុចណាទេបងប្អូនក៏អាចត្រឡប់ទៅមើលវីដេអូពីដើមមកវិញបានណាបងប្អូនហើយក៏សូមអធ្យាស្រ័យបងប្អូនទាំងអស់គ្នាចំពោះពាក្យសម្ដីលើសលួសឬក៏មិនសមរម្យនៅត្រង់ចំណុចណាឬក៏សំឡេងរំខានណាមួយសូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ